ជំរាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះមកជួបគ្នាជាថ្មីម្ដងទៀតហើយខ្ញុំនាំបងប្អូនមកជួបជាមួយនឹងមុខម្ហូបកាផ្លៅមាន់ខួបគ្រឿងជាមួយនឹងម្រះប្រៅបារាំងចាខ្ញុំអត់មានម្រះប្រៅខ្មែរទេខ្ញុំមានតែម្រះប្រៅបារាំងម្រះប្រៅនេះឆ្ងាញ់ណាបងប្អូនក្លិនវាដូចស្លឹកគ្រៃចាខ្ញុំចូលចិត្តយកមកខួបគ្រឿងឬក៏ឆាគ្រឿងខ្ញុំអ្នកស្រុកខ្ញុំគេហៅថាខួបគ្រឿងចាហើយនេះគ្រឿងផ្សំហ្នឹងមានម្រះប្រៅបារាំងនឹងឯងចាហើយនឹងកាផ្លៅមាន់ហើយស្លឹកគ្រៃម្ទេសល្មៀតម្ដេងខ្ទឹមសហើយនឹងស្លឹកក្រូចសណ្តែកដីអំពិលទុំចាអំពិលទុំនេះតិចទៀតខ្ញុំយកវាទៅត្រាំទឹកចាហើយសណ្តែកដីនេះខ្ញុំនឹងបុកវាហើយគ្រឿងនេះខ្ញុំនឹងបុកដូចគ្នាដែរចាអញ្ចឹងសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបងប្អូនពីរបៀបធ្វើចាបងប្អូនឥឡូវនេះសណ្តែកដីខ្ញុំបានបុករួចហើយចំណែកគ្រឿងខ្ញុំបានហាន់ចេះបងប្អូនស្លឹកគ្រៃហើយនឹងស្លឹកក្រូចម្ដេងល្មៀតនឹងហើយចំណែកអំពិលខ្ញុំនេះខ្ញុំបានត្រាំជាមួយទឹកក្តៅចាហើយនេះសាច់មាន់ខ្ញុំក៏ខ្ញុំបានហាន់រួចហើយដែរហើយនេះម្រះប្រៅខ្ញុំក៏បានបេះលាងទឹកហើយដែរចាឥឡូវនេះខ្ញុំនឹងយកគ្រឿងខ្ញុំទៅកិនហើយនឹងបានខ្ញុំយកវាមកឆាជាមួយសាច់មាន់ចាបងប្អូនទាំងអស់គ្នាឥឡូវនេះគ្រឿងខ្ញុំបុកមកហើយឥឡូវខ្ញុំនឹងយកគ្រឿងខ្ញុំនេះនឹងទៅឆាចាបងប្អូនឥឡូវនេះខ្ញុំដាក់ខ្ទះខ្ញុំដើម្បីឆាចាឥឡូវនេះខ្ញុំដាក់ខ្លាញ់ចូលចាបន្ទាប់មកទៀតខ្ញុំដួសគ្រឿងខ្ញុំដាក់ចូលឲ្យឆាឲ្យឈ្ងុយយកគ្រឿងមកហើយយើងលីងវាឲ្យវាឈ្ងុយមកសន្ទុះបានយើងនឹងដាក់សាច់មាន់យើងចូលចាឥឡូវនេះនេះលើឈ្ងុយយើងលីងគ្រឿងយើងឈ្ងុយចឹងហើយបានយើងដាក់សាច់មាន់ចូលចឹងយើងលីងវាឲ្យសព្វចឹងមកចាឥឡូវខ្ញុំដាក់ទឹកត្រីចូលចាទឹកត្រីនេះខ្ញុំដាក់វាពីរវែកបាយហើយខ្ញុំដាក់ស្ករចានេះកន្លះវែកចឹងខ្ញុំលីងចឹងខ្ញុំអត់បានប្រើអំបិលទេដោយសារតែខ្ញុំតិចទៀតខ្ញុំដាក់សណ្តែកដីខ្ញុំនឹងវាប្រៃចឹងខ្ញុំប្រើតែទឹកត្រីនេះហើយខ្ញុំដាក់ទឹកអំពិលខ្ញុំចានេះទឹកអំពិលទុំខ្ញុំចូលខ្ញុំដួសវាដាក់ចឹងមកខ្ញុំដាក់វាហើយ6 7ផាព្រីណាបងប្អូនអានឹងយើងភ្លក់មើលតាមនឹងទៅចាបើសិនជាយើងចង់បានជូរប៉ុណ្ណាណាចាយើងអញ្ចឹងយើងឆាវាអញ្ចឹងហើយខ្ញុំដាក់ទឹកវាចូលដែរដើម្បីលង្អើឲ្យសាច់មាន់នឹងវាផុយចាអញ្ចឹងនេះខ្ញុំដាក់ទឹកចូលដើម្បីឲ្យសាច់មាន់ខ្ញុំនឹងវាផុយណាចាខ្ញុំដាក់អញ្ចឹងហើយខ្ញុំគ្របវាទុកដើម្បីលង្អើឲ្យសាច់មាន់ខ្ញុំផុយខ្ញុំដាក់
ម្រះប្រៅខ្ញុំចូលហ្នឹងហើយចឹងឥឡូវខ្ញុំគ្របវាទុកសិនអូខេចាំបងប្អូននឹងរងចាំតាមដានបន្តទៅទៀតឥឡូវខ្ញុំគ្របវាទុកសិនថ្ងៃចឹងគ្របវាសិនឲ្យវាថយបានខ្ញុំនឹងដាក់បន្លែខ្ញុំចូលចាបងប្អូនទាំងអស់គ្នាលោសឡខ្ញុំសាច់មាន់ខ្ញុំថយហើយហ្នឹងហើយឥឡូវនេះថយហើយឥឡូវនេះខ្ញុំត្រូវដាក់សណ្តែកដីចូលចាសណ្តែកដីដែលខ្ញុំបានបុកនេះខ្ញុំដាក់វាចូលហ្នឹងហើយចាំយើងទុកបន្តិចដែរខ្ញុំភ្លេចបងប្អូនយើងទុកដាក់រោយពីលើឲ្យវាស្អាតចាហ្នឹងហើយចឹងខ្ញុំដាក់វាចូលប៉ុណ្ណឹងហើយបានខ្ញុំដាក់ស្លឹកម្រះប្រៅខ្ញុំចូលចានេះដាក់ម្រះប្រៅខ្ញុំចូលម្រះប្រៅនេះដល់យើងលាងទុកវាយូរវាចង់ជាប់ចាប៉ុណ្ណោះនេះអត់ដូចនៅស្រុកខ្មែរបងប្អូនបោះអីដែលយើងដាក់ចូលទូហើយយើងយកវាមកចេញមកវាចង់នេះវាចង់ជាប់លើពេលយើងលាងឲ្យឆាប់ជាប់ហ្នឹងហើយចឹងខួរគ្រឿងយើងដល់ពេលយើងដាក់សណ្តែកដីចូលទៅវាចង់ខាប់ចឹងឯងចាតែវាខាប់ចឹងឯងព្រោះយើងខួរយើងអត់យកដូចស្លម្ជូរទេស្លម្ជូរយើងយកវាមានទឹកណាតែនេះគឺយើងយកឲ្យវាខាប់ចាពេលយើងដាក់សណ្តែកដីគឺវាខាប់ហ្នឹងហើយចឹងទៅហើយយើងដាក់ម្ទេសយើងចូលមកចានេះម្ទេសដែលខ្ញុំបានហាន់ហ្នឹងខ្ញុំដាក់វាចូលចឹងហឹលបានឆ្ងាញ់ចាខួរគ្រឿងតើតាហឹលជូរហឹលចាហើយវារៀងប្រៃកុំឲ្យផ្អែមហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងឯងខួរគ្រឿងឆ្អឹងអានេះខ្ញុំមាន់នេះខ្ញុំអត់កាប់វាព្រោះខ្ញុំអត់ចូលចិត្តកាប់វាកាលណាកាប់ហើយឆ្អឹងមាន់នៅស្រុកនេះរឹងណាចឹងទៅខ្ញុំចូលចិត្តបលះវាអញ្ចឹងណាហ្នឹងហើយឥឡូវឆ្អិនហើយចាខ្ញុំភ្លក់មើលខ្ញុំភ្លក់មើលប្រមូលមុននេះណាជូរល្មមចាអូខេចឹងឆ្អិនហើយមកហូបខ្ញុំខួរគ្រឿងចាអញ្ចឹងទេបងប្អូនចឹងហើយខួរគ្រឿងខ្ញុំនោះអូខេបងប្អូនទាំងអស់គ្នានេះខួរគ្រឿងខ្ញុំឆ្អិនហើយឆាគ្រឿងតែស្រុកខ្ញុំគេហៅថាខួរគ្រឿងតែបងប្អូនគាត់ហៅឆាគ្រឿងអ្នកខ្លះហៅឆាគ្រឿងអញ្ចឹងសូមជើញឆ្ងាញ់ជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបងអាពីជីឈ្ងុយណាបងប្អូនម្រះប្រៅនេះអត់ដូចខ្មែរយើងមែនក៏ប៉ុន្តែឈ្ងុយឆ្ងាញ់ខ្ញុំចូលចិត្តណាហើយគេដាំតែម្ដងទេដល់ពេលខែត្រជាក់វាងាប់ប៉ុន្តែខែក្តៅវាដុះឡើងវិញហើយយើងដាំតែម្ដងទេម្រះប្រៅហ្នឹងចាខ្ញុំចូលចិត្តក្លិនវាដូចស្លឹកគ្រៃអញ្ចឹងចាឆ្ងាញ់បងប្អូនដាក់ទុំអំពិលឆ្ងាញ់ដាក់ទុំអំពិលឆ្ងាញ់ទេហ្នឹងហើយអូខេបងប្អូនទាំងអស់គ្នាចង់ខ្ញុំប្រាប់ពីរបៀបធ្វើចាំជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនខ្ញុំក៏ចង់បង្ហាញបងប្អូនពីខួរគ្រឿងឬក៏ឆាគ្រឿងអ្នកស្រុកខ្ញុំគេហៅថាខួរគ្រឿងហ្នឹងហើយចាំជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនអរគុណដែលបានជួយគាំទ្រវីដេអូខ្ញុំចាចាំជួបគ្នាវីដេអូក្រោយទៀតបាយបាយបងប្អូនអរគ្នាសូមជួយចុចមេដៃឲ្យម្នាក់មួយផងជម្រាបលា